នៅសាលាខេត្តពោធិ៍សាត់នារសៀលថ្ងៃទី11ខែមករាឆ្នាំ2023មានបើកកិច្ចប្រជុំរៀបចំផែនការមេអភិវត្តស្រុកវិវែងក្រោមអធិបតីភាពអាយ៉ដាំខុយរីដាអភិបាលនៃគណៈអភិបាលខេត្តដែលមានការចូលរួមពីលោកលុកស្រីជាអភិបាលរងនិងប្រធានមន្ត្រីអង្គភាពនានាជុំវិញខេត្តតាមលេខដីសម្គាល់លេខ00623សសរ ខ.ព.ស.របស់រដ្ឋបាលខេត្តបូស័តចុះថ្ងៃទី9ខែមីក្រាឆ្នាំ2023បានសម្រេចបងើកគណៈកម្មការរៀបចំផែនការមេអភិបាលស្រុកវិវែងដែលមានអាយ៉ដាំខូរីដាអភិបាលនៃគណៈអភិបាលខេត្តជាប្រធានអភិបាលរងខេត្តចំនួន4រូបជាអនុប្រធាននិងមន្ត្រីអង្គភាពទាំងអស់ជាសមាជិកគណៈកម្មការមានទូនេតិភារកិច្ចបដួយបដើមនឹងរៀបចំផែនការមេអភិវឌ្ឍស្រុកវិវែងពិសេសការរៀបចំដែនដី ត្រួតពិនិត្យតាមដាននឹងជំរុញការអនុវត្តផែនការរៀបចំប្លង់គោលប្រាស្រ័យដីស្រុកឲ្យមានប្រសិទ្ធភាពនិងចំគោលដៅដឹកនាំពីក្រសួយបលសម្រពសម្រួលជាមួយក្រសួងស្ថាប័ននិងអង្គភាពពាក់ព័ន្ធក្នុងការរៀបចំផែនការមេអភិវឌ្ឍស្រុកពិនិត្យនិងផ្ដល់យោបល់លើផែនការរៀបចំប្លង់គោលប្រាស្រ័យដីធ្នាក់ស្រុកនិងផែនការប្រាស្រ័យដីធ្នាក់ខុមនីមួយៗកែសម្រួលនិងធ្វើបច្ចុប្បន្នភាពលើប្លង់គោលប្រាស្រ័យដីស្រុក នឹងផែនការប្រើប្រាស់ដីធ្នាក់ឃុំតាមរយៈពេលកំណត់ជាមួយគ្នានេះត្រូវបានបង្កើតក្រុមការងារទទួលបន្ទុកឃុំទាំង5នៃស្រុកវិវែងដែលឲ្យជាជំនួយការឲ្យគណៈកម្មការរៀបចំផែនការមេអភិវឌ្ឍស្រុកវិវែងដែលក្នុងនោះឃុំថ្មដាមានលោកចេញឡៃអភិបាលរងខេត្តជាប្រធានឃុំអំឡុងរៀបលោកលឹមសកតោអភិបាលរងខេត្តជាប្រធានឃុំក្រពើ2លោកបើពិសិដ្ឋអភិបាលរងខេត្តជាប្រធានឃុំអូសោមនិងឃុំប្រម៉ោយ លោកឃឹមខូនអភិបាលរងខេត្តជាប្រធានឯកឧត្តមខូរីដាអភិបាលនៃគណៈអភិបាលខេត្តបូស័តនិងជាប្រធានគណៈកម្មការរៀបចំផែនការនៃអភិវឌ្ឍស្រុកវិវែងមានប្រសាសន៍ថាការងារនេះយើងអនុវត្តតាមគោលនយោបាយរបស់រាជរដ្ឋាភិបាល ដែលមិនទាន់បានកាត់ឈ្វែលដីកាលពីប័ណ្ណបញ្ជាលេខ01នឹងសេចក្តីសម្រេចរបស់ទីស្តីការគណៈរដ្ឋមន្ត្រីលទ្ធផលនៃការប្រជុំគណៈរដ្ឋមន្ត្រីក្នុងការកាត់ឈ្វែលដីដែលប្រជាពលរដ្ឋអាស្រ័យផលយុមកហើយចំណុចសំខាន់ដែលក្រមការងារចោះទៅនេះត្រូវពិនិត្យពិចារណាថ្លឹងថ្លែងដែលមិនគិតអ្នកណាស់ជាអ្នកណាស់នោះទេយើងគិតពីការងារបច្ចេកទេសបូកនឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលធ្វើដល់ប្រ ongs ប្រយ័ត្នបំផុត ពិพิសារផ្ដោយយោបល់គ្នាទៅវិញទៅមកហើយបញ្ស៊ីគ្នាជាមួយនឹងក្រសួងបរិស្ថានសុំគោការទៅរៀបរដ្ឋបាលដើម្បីកាត់ឆ្វ iel ដីចេញពីដំបន់ការភឿថនធានធម្មជាតិត្រូវចែកឲដាច់ដីណាជាដីដំបន់រដ្ឋបាលដីទីប្រជាជនដីលំនៅឋាននិងដីអាស្រ័យផលរបស់ប្រជាពលរដ្ឋឯកឧត្តមឲឹងថាស្រុកអតិភិដ្ឋចំនួន3ដែលត្រូវសម្រុកធ្វើឲ្យហើយមុនពេលរបស់ឆ្នាំនេះគឺស្រុកវិវែងស្រុកភ្នំក្រវ៉ាញនិងស្រុកក្រក ភូមិសាស្ត្រស្រុកវិវែងជាតំបន់អភិវឌ្ឍដែលយើងត្រៀមថាទៅថ្ងៃអនាគតឃុំថ្មដានឹងក្លាយជាទីក្រុងសេដ្ឋកិច្ចនិងឃុំអូសោមជាទីក្រុងទេសចរឯកឧត្តមខូរីដាសូមឲ្យក្រុមការងារពិសេសលោកអភិបាលរងខេត្តដែលចុះតាមមុខសញ្ញានេះធ្វើជាបន្ទាន់ប្រើពេលវេលាឲ្យបានឆាប់ព្រោះយើងមានគោលដៅច្បាស់លាស់ទៀតដើម្បីលើកស្នើទៅថ្នាក់ជាតិ